យើងជាពូជអ្នកកសាងអង្គរមិនមែនពូជអ្នកដាំទៅសក់ទេបាទជំរុំកុំឲ្យមើលងាយខ្លួនដែរចាក់ពុកខ្មែរចាក់ពុកអង្គរជាការបង្រួបបង្រួមនៃគំនិតគេហៅ slow គំនិតឲ្យចូលគ្នាបាទបើគ្មានគំនិតនេះចូលរួមគ្នាទេមិនអាចបង្កើតអចលនៈនេះបានទេគឺហើយការដែលខ្ញុំនិយាយនេះផ្អែកទៅលើស័ក្តិសិទ្ធិសិលាចារឹកភាសាបាលីដែលដូនតាបានជួបជុំមកបាទ